へえ。ពេលជាស្អាតតិចប្រដងចាក់ស្អាតទៅ3 4ក្រមបើនៅហ៊ុនចុះទៅពីមិនហឹងនេះហ៎នេះហ៎មិនទៅ3 4ក្រមចេញណាមិនចេញពោះស្អាតចោលមិនបាត់អត់តិចមកស្អាតគូក៏អត់ចេញណាខ្ញុំខ្លាចរឹងក្បាលណាចេញចេញមកឡើយដាក់ខ្ញុំខ្លាំងវាខ្លាំងតិចមកចេញមកនៅឯទីណាយបីដងហើយវារញ៉ាដងថយនេះថយចាញ់មកមកលុចលោតទៅអានេះចាំលោតចេញមកណោនេះអូអានោះដាក់មួយថ្ងៃអត់ចេញចាំលោតចាំលោតចេញណាចូលហើយតែអត់តែប៉ុណ្ណានេះអញ្ចឹងបានឆ្លើយតើនេះក៏ទៅក៏ទៅអីក៏ទៅឆ្កែមកក៏ទៅឆ្កែចូលសំអាចេញណាទេមកចេញណាហើយចេញមកហើយចេញមកទូចមួយវាធំតាស្មើទូចណាជ្រៅហ្នឹងជ្រៅអាចដីច្រើនពេកបាទស្អាតដាក់ហើយឆៅអាឆៅពេកហ៊ុនវាកាច់ហ៊ុនកាច់ហ្នឹងយ៉ាដឹងអូជួយតែមែនតែណាអឺนูขอหมดจำแถมตอนเจ๋งอ
ជួយជួយអត់លឿនណាស់ណាអត់ព្រមចេញមកផុតទេយ៉ាប់ទេមកអឺណ៎ទៅទីមកមិនមែនទេមិនដល់នេះ2ហ្នឹងម៉ោយឈ្មោះឡាឈ្មោះមេអូមករុន2ហ្មងនេះធៀបមកខ្ញុំចេញបងទីមកអត់ទេដល់អត់ទេ